បាទសួស្តីបងប្អូននិស្សិតទាំងអស់ឥឡូវលោកគ្រូនឹងបង្ហាញបន្តទៀតក្រោយពីបងប្អូនមើលវីដេអូលោកគ្រូទាក់ទងជាមួយនឹងការប្រើ variable នៅក្នុងភាសា Python ឥឡូវលោកគ្រូនឹងបង្ហាញអំពីការប្រើប្រាស់ if statement បាទ if statement ដែលយើងអាចប្រើប្រាស់នៅក្នុងភាសាគេថា Python បាទអញ្ចឹងយើងអាចបង្កើត file មកបាទបង្កើត file ថ្មីមួយគ្រូ save វាជាប្រភេទ file Python បាទគឺតាក់ទងជាមួយនឹង Python បាទជាងលោកគ្រូអាចប្រើពាក្យif else បាទ if else បាទអូខេយើងអាចចុច save មកបាទអញ្ចឹងវានឹងចេញ10p បាទដែលយើងអាចអញ្ចឹងគ្រូប្រកាស var មួយស្មើនឹង200អូខេអញ្ចឹងលក្ខណៈរបស់ if យើងអាចប្រើ if កន្សោមវាមួយមក var ធំជាងឬស្មើបាទធំជាងឬស្មើយើងអាចចុច2បាទចុច2មកយើងអាចដាក់ print the number bigger than បាទ200អូខេបាទហើយបន្តមក l បាទ l អញ្ចឹងយើងចុច2នឹងដែរបាទទម្រង់របស់វាគូ print ថាthe number is small than 200បាទអញ្ចឹងគ្រូអាចដាក់ is បាទ is bigger than បាទអញ្ចឹងគ្រូអាច run វាមកអញ្ចឹងការ run យើងបើសិនជាអស់លោកគ្រាន់តែ test បាទយើងឃើញវាដំណើរការបាទអូ terminate បាទគ្រូ run មក terminate បាទអញ្ចឹង this number is bigger than បាទ200ណាតម្រងរបស់វាខុសពីភាសាផ្សេងតិចគ្រាន់តែវាប្រើចុច2ណាចុច2ដើម្បីបញ្ចប់ណាអញ្ចឹងអស់លោកអាច print បាទយើងចាំមើលការបញ្ចប់របស់វាបាទគ្រូសុំ save គ្រូអាច run terminal អូខេអញ្ចឹងគ្រូអាចតេស្តអូខេចុះមកគ្រូចង់បាន2 statement បាទអញ្ចឹងគ្រូអាច print នៃបាទអញ្ចឹងវាលក្ខណៈបាទអញ្ចឹងអស់លោកពិនិត្យមើលលក្ខខណ្ឌវាឃើញ100វាលក្ខខណ្ឌនេះអត់ពិតវាចូលមក L អញ្ចឹងវាបង្ហាញបាទ2នេះសិនហើយបានវាចុះមក print goodbye បាទបើសិនគ្រូប្រើ200វិញបាទអូខេអញ្ចឹងនៅក្នុងនេះឧទាហរណ៍គ្រូ print អញ្ចឹងខ្ញុំអាច save មក
ចឹងលក្ខខណ្ឌយើង200ដុល្លារចឹងតើវាអាចក្តាប់ប៉ុន្មាន statement L យើងណាបាទឃើញទេ2ចឹងអានេះវាអត់ព្រីនេះឃើញទេបាទប៉ុន្តែលោកគ្រូដាក់វា100លក្ខខណ្ឌហ្នឹងអត់ប៉ិតបាទវាតើវាព្រីយ៉ាងម៉េចបាទនេះឃើញវាព្រី13បាទចុះបើគ្រូថែមមួយទៀតចង់ដឹងបាទ Python is good បាទឃើញទេចឹង Python is good បាទ good language ចឹងបើសិនជាលោកគ្រូថែមចេះវិញបាទអឺ it's good program បាទខ្ញុំ save មួយណាចឹងយើងមើលយើងអត់មានសញ្ញាក្តាប់ទេគ្រាន់តែចូលបន្ទាត់ណាគ្រូចង់តែមើលឃើញថាកាលណាអស់លោកចូលបន្ទាត់គឺមានន័យស្ថិតនៅក្រោមបាទលក្ខណៈភាសាឃើញទេ is good ចឹងបើសិនជាលោកគ្រូដាក់200វិញតើអា4បន្ទាត់ហ្នឹងតើវាស្ថិតនៅក្នុងក្រោមរបស់ L នឹងដែរឬទេណានេះគ្រូ testing ឲ្យយើងមើលទាំងឃើញទាំងអស់គ្នាណាបាទឃើញទេវាចេញតែ number ហើយបន្ទាប់មក good បាទនេះតែ3នេះចេញលក្ខខណ្ឌពិតហើយនឹង2នេះហេអញ្ចឹងបើសិននៅក្នុងភាសា Python វាក្តាប់ដោយកាលណាអស់លោកសរសេរចង់ឲ្យនៅក្រោម if អស់លោកចូល tab បាទចូល tab មក tab បាទវានៅក្រោមណាឃើញទេមានវាអត់មានការសញ្ញា open bracket close bracket ដូចភាសាផ្សេងទេមានន័យថាអស់លោកសេទៅគឺចូលមក tab ណាចូលមក tab ហ្នឹងគឺនៅក្រោមចុច2នេះគឺមានន័យថាវានៅក្នុងក្រោមលក្ខខណ្ឌរបស់ L ហ្នឹងណាបាទអញ្ចឹងលក្ខណៈនេះយើងចុះបន្ទាត់បាទឬក៏លោកគ្រូសេតែចេះឲ្យមើលទៀតណាតើវាយ៉ាងម៉េចណាបាទឃើញទេវានៅដដែលណាមានន័យថានេះគឺចុះឲ្យឃើញដាច់ណាអញ្ចឹងអស់លោកសង្កេតមើលឃើញថាភាសា Python នេះវាក្តាប់បាទ L ឬក៏ if ក្តាប់មានន័យថាយើងចូល tab បាទយើងចូលបងប្អូនចូល tab ហ្នឹងគឺវានៅក្នុងក្រោមលក្ខខណ្ឌហ្នឹងហើយបាទអញ្ចឹងបើសិនជានៅក្នុង PHP ភាសាផ្សេងអស់លោកប្រើ open brace and close brace បាទមិនអញ្ចឹងទេប៉ុន្តែនៅក្នុងភាសា Python អស់លោកអត់ប្រើ open ឬក៏ close ទេបាទគឺបងប្អូន open brace ហើយនឹងនេះតែម្ដងណា open brace and close brace តែម្ដងដើម្បីយើងអាចប្រើភាសាហ្នឹងសម្រាប់បិទបាទសម្រាប់ស្ថិតនៅក្រោមបាទស្ថិតនៅក្រោមអធិពលណាបាទស្ថិតនៅក្រោមអធិពល if ឬក៏ L ណាមួយចឹងបាទអញ្ចឹងបើសិនជាពីណាបាទនិស្សិតណាគាត់មានចម្ងល់អីអាចសួរគ្រូបន្ថែមទៀតទាក់ទងនឹងការប្រើ if else statement នៅក្នុងភាសា Python បាទសូមអរគុណដែលបងប្អូនសិក្សាជាមួយលោកគ្រូបាទម្ដងមួយហើយជឿជាក់ថាបងប្អូនអាចយល់ដឹងកាន់តែច្បាស់បាទពីរបៀបប្រើ Python បាទភាសា Python បាទ